ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកម្មវិធីពិសោធន៍ហ្គេមរបស់យើងបាទហើយប្រធានបទរបស់យើងថ្ងៃនេះគឺ Dominant Size ដែលជា Sombrero Physical Defense 1 ដែលឲ្យយើង nerf movement speed cooldown reduction mana និងការពារទៅលើ physical damage ហើយ unit passive មានឈ្មោះថា Optical ដែលអាចកាត់នៅ shield និងឡើងឈាមរបស់សត្រូវ 50% និង attack speed របស់សត្រូវ 30% អ្វីដែលខ្ញុំចង់និយាយនោះគឺទៅលើការភ័ន្តច្រឡំមួយចំនួនទៅលើ Optical មានគ្នាយើងជាច្រើននៅតែគិតថាអាចកាត់បន្ថយល្បឿនដើររបស់សត្រូវដោយប្រើ Dominant Eyes Set មុខងារនេះត្រូវបានដកចេញប្រហែលជា 3-4 រដូវកាលទៅហើយសូមចាំ Dominant Eyes មិនអាចធ្វើឲ្យសត្រូវ slow នៅពេលដែលឈរជិតឡើយអញ្ចឹង Optical ចេញនៅពេលដែលសត្រូវនៅក្នុង range នេះរូបបេដុងព្រះស្រាំគឺបញ្ជាក់អំពីស្នេហាបែកបាក់មែនទេគឺបង្ហាញអំពី Optical Effect រត់ពេលសត្រូវណាដែលឡើងឈាមនៅពេលដែលយើងប្រើសំភារៈនេះទៅពួកគេនឹងឡើងឈាមតិចជាងមុនហើយវាក៏មាន effect ដូចគ្នាទៅលើ shield ដែរសំណួរមួយដែលឃើញច្រើនជាងគេគឺកម្រិត stack តើកម្រិតឥទ្ធិពលរបស់វាកើនឡើងឬទេនៅពេលដែលមានអ្នកប្រើ dominant eyes លើពីម្នាក់តើធ្វើឲ្យសត្រូវយឺតឬអត់ចម្លើយគឺទេ optical effect គឺគ្មាន stack នោះទេបើទោះជាមានអ្នកទិញច្រើនអ្នកក៏ដោយ ហើយក៏មានសំណួរមួយទៀតសួរដែរថាតើបូកជាមួយនឹង necklace of durian តើកើនឥទ្ធិពលដែរឬទេប្រសិនបើយើងមើលទៅលើការពណ៌នាបានបញ្ជាក់យ៉ាងច្បាស់ថាមិនរាប់បញ្ចូល life train ចូលនោះទេដែលមានន័យថាសំភារៈទាំងពីរនេះបើប្រើជាមួយគ្នាក៏បង្កើនឥទ្ធិពលដែរប៉ុន្តែចុះបើ passive របស់ Basil វិញខ្ញុំបានសាកល្បងហើយថាគឺពិតជាកើនឥទ្ធិពល Basil បូកជាមួយនឹង dominance eyes គឺអាចបន្ថយ effect ឡើងជាច្រើនចាំខ្ញុំតែឲ្យមើល ធម្មតា ឡើងឈាម 595 នៅពេលមាន dominance eyes ឡើងឈាមតែ 297 ហើយបើបូកជាមួយនឹង passive របស់ Bazir ទៀតគឺកើនតែ 208 ទេអញ្ចឹងតើនរណាខ្លះអាចប្រើ dominance eyes គឺវាសាកសមបំផុតទៅលើតួអង្គណាដែលបើកមុខព្រោះ optical គឺមានប្រវែងខ្លី Tank ដូចជា Kufra, Akai, Atlas គឺល្អខ្លាំងណាស់ព្រោះពួកគេអាចចូលទៅជិតសត្រូវបានដោយស្រួល សំណួរមួយទៀតសួរថាតើតួអង្គណាដែលគួរតែយក Dominant Eyes ទៅ counter Optical គឺមានគុណសម្បត្តិ២យ៉ាងទី 1 គឺកាត់បន្ថយ shield និងការកើនឡើងឈាមរបស់សត្រូវដែលមានន័យថាយើងអាច counter ទៅលើតួអង្គ Wayu ដូចជា Alpha, Balmon, Alucard, Lapu-Lapu និង Yuuzhan អាចទទួលបានយ៉ាងល្អជាមួយនឹងតួអង្គឡើងឈាមនិងមាន shield ដូចជា Estes, Esmeralda និង Rafaela ទី 2 គឺដក 30% នៃ attack speed ជាកាលអនៅក្នុងការដែលវាយជាមួយនឹងតួអង្គដូចជា Claude, Wenwen, Mia, August និង Moscow ជាដើមតួអង្គទាំងនេះគឺពឹងទៅលើ attack speed ហើយដក 30% គឺដូចជាដក item class ពីពួកគាត់ដូចចឹងសូមកុំប្រើនៅពេលដែលប៉ះជាមួយ Granger និង Lancelot ជាដើមព្រោះពួកគេគឺពឹងលើ skill ទេយើងគួរតែប្រើ Antiquarius វិញនៅពេលដែលប៉ះជាមួយតួអង្គប្រភេទនេះ Dominant Eyes ក៏ក្នុងការដែល counter ទៅលើតួអង្គណាដែលប្រើ Demon Hunter Sword ព្រោះជំនាញរបស់វាគឺ life steal និង attack speed ហើយ Optical នេះក៏នៅតែជួយយើងដែរបើទោះបីជាយើងមិនបញ្ចេញដាមេចទៅលើសត្រូវក៏ដោយ Dominant Eyes គឺសាកសមឥតខ្ចោះចំពោះ Hylos ព្រោះតែ passive របស់គាត់ដែលឈាមរបស់គាត់កើនឡើងនៅពេលដែលចំនួន mana កាន់តែច្រើន 500 mana នេះគឺមានន័យថាបូកឈាមឲ្យ Hylos 750 សំណួរមួយចុងក្រោយគឺនៅពេលដែល Esmeralda ប្រើ Dominant Eyes ខ្លួនឯងតើសត្រូវនឹងមាន shield តិចដែរឬទេនិយាយដល់ត្រង់ទៅធ្វើឲ្យខ្ញុំរៀងវល់បន្តិច Khodor យើងដឹងសឹងតែមួយប្រទេសហើយថាគាត់នឹងឲ្យ shield ទៅលើសត្រូវនៅពេលដែលគាត់ប្រដាដាមេតើ shield នៅលើសត្រូវគឺតិចជាងមុនឬទេនៅពេលដែលយើងមាន optical effect តោះទៅមើល តាមការពិសោធន៍របស់យើងឃើញថា shield ដែលគាត់ប្រដាទៅលើសត្រូវគឺនៅដដែល មានន័យថាគាត់អាចប្រើ dominant eyes ដែលគ្មានបញ្ហានោះទេ តើអ្នកទាំងអស់គ្នាគិតយ៉ាងណាវិញចំពោះ Dominant Eyes តើសំភារៈណាមួយដែលអ្នកទាំងអស់គ្នាចង់ស្វែងយល់បន្ថែមទៀតសូម comment ខាងក្រោមដើម្បីអបអរយើងបាននឹងផង វីដេអូនេះគឺមានតែប៉ុណ្ណឹង 3 កុំ 3 កាពីសូមថែរក្សាសុខភាពទាំងអស់គ្នាណាអរគុណសម្រាប់ការទស្សនា Bye bye